របៀប បើក assistive touch ដែល យើង និយម ហៅ ថា easy touch បាទ អញ្ចឹង បងប្អូន ដែល ប្រើប្រាស់ ទូរស័ព្ទ ដែល iPhone បងប្អូន និយម ប្រើ easy touch នេះ ដោយ តែ ខ្ញុំ បាន បង្ហាញ នេះ បាទ ខ្ញុំ បាន ពង្រឹង ហ្នឹង បាទ អញ្ចឹង អា ហ្នឹង គឺ ជា easy touch បាទ អញ្ចឹង បងប្អូន ដឹង ថា តើ យើង បើក កន្លែង ណា បាទ អញ្ចឹង ខ្ញុំ ចង់ ទៅ បង្ហាញ បងប្អូន គ្នា តែ ម្ដង ដើម្បី បើក វា ដាច់ ឡើង នៅ លើ អេក្រង់ ទូរស័ព្ទ ដៃ របស់ យើង បាទ អញ្ចឹង ខ្ញុំ ចូលទៅក្នុង setting បាទ ពេលដែល បងប្អូន ចូល មក setting បងប្អូន អូស ចូល មក ក្រោម មក បងប្អូន ចូល ទៅ កន្លែង accessibility បាទ នេះ accessibility បាទ បងប្អូន ចុច កន្លែង នេះ មក បន្ទាប់ មក បងប្អូន អូស ចូល មក ក្រោម ទៀត បងប្អូន នឹង ឃើញ ពាក្យ ថា touch បាទ បងប្អូន ចូល កន្លែង touch នេះ មក បាទ ពេល ដែល បងប្អូន ចូល មក កន្លែង touch បាទ បងប្អូន គ្រាន់ តែ ចុច កន្លែង assistive touch នេះ បងប្អូន ចុច កន្លែង នេះ ហើយ បងប្អូន ចុច បើក កន្លែង នេះ បាទ បើក កន្លែង នេះ ទៅ វា នឹង ដណ្ដែត assistive ដែល ខ្ញុំ ពង្រឹង នឹង វា នៅ លើ អេក្រង់ របស់ យើង ឯង បាទ ឥឡូវ បាទ ខ្ញុំ បិទ វិញ តើ វា នៅ ឃើញ អានឹង ទៀត អត់ ណា បាទ អញ្ចឹង ខ្ញុំ ចុច បិទ បាទ ឃើញ ទេ បងប្អូន បាទ វា បាទ ពី លើ អេក្រង់ ទូរស័ព្ទ ដៃ របស់ យើង អញ្ចឹង យើង បើក គឺ វា ដាច់ មក វិញ បាទ ពេល យើង បើក វា ចេញ មក ផ្ទាំង បែប នេះ បងប្អូន គ្រាន់ តែ ចុច កន្លែង customize ឬក៏ no ក៏ បាន ដែរ បាទ customize មាន ន័យ ថា យើង កំណត់ ឲ្យ easy touch នេះ វា មាន ស្អី ខ្លះ បាទ អញ្ចឹង ខ្ញុំ យក no ក៏ បាន យក customize នេះ ក៏ បាន ដែរ បាទ អញ្ចឹង ខ្ញុំ យក no ថា យក no បាទ អញ្ចឹង វា អត់ ឲ្យ យើង customize ទេ ណា ប៉ុន្តែ ករណី ដែល យើង បើក មក វាចេញមកអញ្ចឹងហើយយើងចុចយក customize ណាយើងចុចយក customize នោះវានឹងចេញឲ្យយើងកំណត់នៅលើ easy touch ហ្នឹងបាទយើងកំណត់ថាតើពេលដែលយើងចុចអាហ្នឹងមកវាលោតចេញមកតម្រងដូចអញ្ចឹងណាដូចអញ្ចឹងអញ្ចឹងយើងអាចកំណត់បានណាដើម្បីកំណត់បងប្អូនមើលនេះណាឃើញអាហ្នឹងវាមានពីនេះមកគឺខ្ញុំបានកំណត់ប៉ុណ្ណឹងបាទប៉ុន្តែដើម្បី easy touch class វាអត់មានដូចអញ្ចឹងទេវាចេញផ្សេងអញ្ចឹងយើងអាចកំណត់បានដោយបងប្អូនចូលកន្លែង reset នេះណាចូលកន្លែង reset មកវាទៅដូចដើមវិញណា easy touch មកពីនេះ scene របស់វាមកពីនេះគឺប៉ុណ្ណឹងបាទប៉ុន្តែយើងអាចកំណត់បានហើយយើងអាចបន្ថែមណាហើយក្នុងការបន្ថែមនេះគឺត្រឹមតែ8ទេបាទអញ្ចឹងបងប្អូនអាចចុចកន្លែងសញ្ញាបូកមកដើម្បីបន្ថែមវាបាទនេះអញ្ចឹងវាចេញសញ្ញាបូកនេះមួយណាចេញសញ្ញាបូកហ្នឹងបងប្អូនគ្រាន់តែចុចលើសញ្ញាបូកមកវានឹងរើសឲ្យ tool ដែលយើងចង់បន្ថែមទៅលើហ្នឹងបាទអញ្ចឹងខ្ញុំ tool ខ្ញុំថែម tool lock screen មួយបាទ lock screen នេះបាទអញ្ចឹងវានឹង load ទៅកន្លែង easy touch រួចហើយបងប្អូនចុចដានមកបាទនេះវាចេញមក lock screen នេះបាទអញ្ចឹងខ្ញុំចង់ថែមមួយទៀតនៅកន្លែងនេះមួយទៀតបាទអញ្ចឹងខ្ញុំចុចសញ្ញាបូកមួយទៀតមកបាទបន្ទាប់មកពីចុចសញ្ញាបូកនេះយើងចុចកន្លែងសញ្ញាបូកមួយទៀតមកបាទឥឡូវខ្ញុំចូលយកដល់ screen shot មួយទៀតបាទនេះខ្ញុំយក screen shot មួយទៀតបាទបាទអញ្ចឹងរួចហើយចុចដានមួយទៀតមកបាទអញ្ចឹងវាចូលមកបាន screen shot មួយទៀតហើយបាទនេះណាអញ្ចឹងករណីដែលវាចុចមកប៉ុណ្ណឹងបងប្អូនគាត់ចុចលើហ្នឹងមកវាឃើញនៅកន្លែង easy touch នេះបងប្អូនចុចនៅកន្លែងអាចចុចលើ easy touch ហ្នឹងណាគាត់ចុចលើវាទៅវាបង្ហាញហើយតើដូចគ្នាអត់បងប្អូនទេបាទឥឡូវចាប់ដឹងទៅដូចម្ដងឥឡូវខ្ញុំដកមួយចេញវិញខ្ញុំដកមួយនេះណាយើងដកអាណាមួយចេញនេះចុចដកមួយមកវានឹងបាត់ហើយអញ្ចឹងអាណាដែលយើងតម្លើងក្រោយគេវានឹងដកហ្នឹងចេញបាទឥឡូវយើងចុច easy touch មើលតើវាលោតដូចគ្នាអត់បាទគេនេះបងប្អូនវិញដូចគ្នាបាទដូចគ្នាតាមដល់បាទអាហ្នឹងគឺយើងបន្ថែមឬក៏បន្ថយបាទបាទអញ្ចឹងខ្ញុំបន្ថែមវិញដល់បងប្អូនចុចលើដូចសញ្ញាបូកហ្នឹងទៅបាទរួចហើយបងប្អូនរើស tool ដែលបងប្អូនចង់បន្ថែមមកបាទអញ្ចឹងខ្ញុំដាក់ screen shot ទៅចូលវិញបាទអញ្ចឹងវាដូចទៅដើមវិញបាទអញ្ចឹងអានេះគឺរបៀបនៃការបើក easy touch បាទបើកនៅ easy touch ដែលយើងនិយមហៅណាបាទរួចហើយបងប្អូនចុច back វិញមកបាទចុច back នេះវិញបាទបាទអញ្ចឹងប៉ុណ្ណឹងគឺរបៀបនៃការបើក assistive touch ឬក៏យើងហៅថា easy touch បាទកាលណាយើងបើកហើយយើងអាចកំណត់កន្លែងនេះក៏បានដែរនេះយើងអាចកំណត់កន្លែង customize top level menu បាទយើងចូលទៅកំណត់កន្លែងនេះគឺចេញដូចគ្នាបាញ់ហ្នឹងបាទយើងចូលកំណត់កន្លែងហ្នឹងក៏បានដែរបាទអញ្ចឹងអានេះគឺយើងបន្ថែមថតដូចបាញ់ហ្នឹងបាទបាទអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណឹងសម្រាប់ចែករំលែកទៅដល់បងប្អូនអ្នកគ្នាពីរបៀបបើក assistive touch ណាឬយើងហៅថា easy touch លើទូរស័ព្ទដៃអាច iPhone បាទបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងបាទសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទជាចុងក្រោយសូមអ្នកទាំងអស់គ្នាជួយចុច like ជួយ follow page ក៏ដូចជាជួយចុច subscribe លើ channel YouTube ដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតនិងជួយចែករំលែកនូវវីដេអូនេះបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយ